អីក៏ធ្វើមកកញ្ញាបញ្ជាក់ច្បាស់ណាស់អ្នកគ្រប់គ្រងអសរកាត់ឈ្មោះ G SNK New ទទួលសំណូកផ្សាយពាណិជ្ជកម្មមិនអាចទៅរួចទេយប់នោះលោកទៅជប់លៀងមានអ្នកណាដឹងខ្លះជា KT ទេដឹងក្រៅពី KT គឺនាងនឹងហើយហេហ្វៃកញ្ជ្រុងកញ្ចាស់ខាងណាល្អចូលចិត្តខាងនឹងជាគេក៏មិនផ្លែកដែរមេតបត្រកូលវិនដែរពួកគេមានហេតុផលវាប្រហារលោកច្រើនណាស់អាចទៅរួចគ្រប់ផ្លូវទាំងអស់តើនាងស្គាល់ទ្រឹស្ដី1/3ទេក្នុងក្រុមហ៊ុនមួយមានម្នាក់ក្នុងចំណោម3នាក់ដែលធ្វើការម្នាក់ក្នុងចំណោម3នាក់ដែលមិនធ្វើការហើយនៅសល់ម្នាក់ទៀតគឺទៅមកអ្នកផ្សេងធ្វើការរឿងទៅរួចឆ្នាំថ្មីមិនជាយានលូយានខំធ្វើការណាហេហ្វៃនិងពួកកូនចៅអែបអបអង្គុយមើលកុនមិនធ្វើការក្រុមចោចដូចយើងគួរតែជាប្រភេទទី3ទៅមុខអ្នកផ្សេងធ្វើការបណ្ដោយតាមដំណើរព្រោះយ៉ាងណាក៏ល្អជារឿងទទួលសំណូកជាទីចាប់អារម្មណ៍ថែមទាំងចំអកវិនហុយស៊ីនបានប្រាប់អ្នកផ្សេងឲ្យដឹងថាគេធ្វើអីមិនបានគេអន់ណាស់អូខេសម្រាប់តាមនេះលោកធ្វើការរបស់លោកទៅពាក្យចចាមអារ៉ាមអនឡាញខ្ញុំចាត់ការឲ្យផ្ញើផងណាសួស្តីខ្ញុំតកូចាងជាមេរបស់លោកយានជាតំណាង SNK New មកនិយាយរឿងប្រាក់សំណងអ្នកនាងទៅនិយាយជាមួយប្តីខ្ញុំទៅតាមពិតខ្ញុំដឹងថាមិនពាក់ព័ន្ធជាមួយអ្នកនាងបែកគ្នានៅជាមួយប្តីនាំកូនមកនៅផ្ទះម្ដាយបានន័យថាអ្នកនាងមិនឯកភាពជាមួយលោកលីធ្វើកំរឹងណាកូនម្យ៉ាងទៀតសម្បត្តិមេធាវីដាក់ឈ្មោះប្តីអ្នកនាងបញ្ជាក់ថាចុងក្រោយប្រាក់សំណងនឹងក្លាយជារបស់គេអ្នកនាងកុំចាក់រុកអីយើងពីរអ្នកឈានថយជាមួយគ្នាមិនថាធ្វើអីក៏ដើម្បីកូនពួកយើងបែកបាក់ក៏មិនអីដែរមែនទេខ្ញុំមកម្ដុំនេះលើអ្នកចិត្តខាងនិយាយពីនាងចំពោះមនុស្សស្រីម្នាក់គេឈ្មោះគឺសំខាន់ណាស់មនុស្សប្រុសមានកិត្តិយសគេឈ្មោះក៏សំខាន់ចំពោះពួកគេដែរយើងពីរអ្នកប្តីប្រពន្ធជាជនរងគ្រោះទៅចង់បានលុយសំណងសម្រាប់ថាអ្នកនាងមកនិយាយរឿងលុយសំណងឬក៏មករកព័ត៌មានបើមិននិយាយរឿងលុយទៅវិញចាអូខេរឿងលុយដែលគិតទេថាស៊ូក្តីត្រូវប្រាស់លុយប្រមាណខ្ញុំធ្លាប់សួរមេធាវីហើយរឿងក្តីប្រភេទនេះតិចណាស់ក៏ត្រូវស៊ូគ្នា3ឆ្នាំថ្លៃមេធាវីថ្លៃចំណាយផ្សេងរួមគ្នាតិចណាស់ក៏រាប់លានលោកលីមានលុយយកមកចំណាយច្រើនយ៉ាងនេះទេសាកដកថយមើលសិនឱកាសដែលពួកនាងឈ្នះក្តីមានតិចណាស់តួសំណាងល្អចុងក្រោយពួកនាងឈ្នះតែកាច់នេះកាច់នោះទៅនៅសល់មិនប្រមាណទេបើពួកនាងគ្រាន់តែចង់បានលុយមិនបាច់ត្រូវឡើងតុលាការនាងគ្រាន់តែនិយាយការពិតប្រាប់ខ្ញុំយើងនឹងរកមធ្យោបាយជួយនាងពួកគេគ្រាន់តែចង់បានថ្លៃវះកាន់10លាននិងសម្បត្តិមេធាវីគ្រាន់តែគម្រាមយើងខ្ញុំសួរអស់ហើយមិនប្រមាណសែនក៏ឃ្លាចប់សម្ដែងអ្នកស្រីលីស្តៀងលោកលីមានឱកាសឈ្នះខ្ពស់ណាស់បាននាងជួយក្រុមហ៊ុនសំចៃលុយបានក៏មានថវិកានឹងឲ្យនាងធ្វើកម្មវិធីបន្តបានអូខេខ្ញុំនឹងប្រញាប់ចាត់ការអញ្ចឹងតាទៅគេប្រាប់ថាបានជាយានដូចបានមនុស្សទាំងផែនដីខ្ញុំនឹងចោទអ្នកណាទាញគេបានស្ថានភាពនឹងកន្លប់ចាក់លោកលីខ្ញុំចង់ជួយលោកពិតមែនលើកនេះជាកំហុសរបស់អ្នកកសាននៅស្ថានីយ៍យើងសមនឹងប៉ះបើស្រាប់ហើយលោកនេះជិះស្ដាប់ជួយទៅជាលោកដឹងទេថាស្រីមិនណាននោះឲ្យលុយតែជើង3សែនប្រកាសជាឈួរដែរ
ខ្ញុំប្រាប់លោកឲ្យដឹងចុះខ្វាត់តែមួយសិនក៏មិនបានក្រោយពីកាត់រឿងនោះឡើងប្រពន្ធខ្ញុំការរុកបាក់ទឹកចិត្តក្រោយពីសម្រាលហើយខ្ញុំ stress ដល់ថ្នាក់នេះទៅហើយទៅធ្វើការមិនបានហើយនៅមានគុំខ្ញុំទៀតពួកលោកមកពីក្រុមហ៊ុនតែមួយហើយតែក៏ជួយខ្ញុំចឹង ព្រោះនឹងក្រុមហ៊ុនតែមួយទៅខ្លាយជាគូប្រជែងអ្នកណាធ្វើនៅនោះទទួលខុសត្រូវក្រៅពីអ្នកកសាញម្នាក់នោះអ្នកគ្រប់គ្រងក៏មានចំណែកដូចគ្នាដែរចេះចុះខ្ញុំនឹងតាក់ទងទៅស្ថានីយ៍ផ្សេងឲ្យលោកផ្សាយផ្ទាល់Kitty ជួយលោកលីសរុបប្រធានបទផង ចាបាន ពេលណាដែលមនុស្សក្រុមធំចូលខាងលោកឱកាសឈ្នះក្តីនេះក៏មានខ្ពស់ដែរ លោកលីលោកមិនចាំបាច់បារម្ភទេ បើអញ្ចឹងធ្វើតាមពលលោកនិយាយចុះ មកចូលមួយ មកចូលមួយ ក្រៅពីកើតហេតុពួកលោកមានអ្វីនិយាយដែរទេ គេល្បីខ្លាំងណាស់លោកលីសុកចិត្តពិនិត្យ DNA ដែរទេ ទាំងអស់គ្នាគ្រូសាពូជើងនៅពេលនេះគឺមានអារម្មណ៍ឈឺចាប់ខ្លាំងណាស់យើងធ្លាប់គិតថាពេលដែលចូលឆ្នាំថ្មីនឹងនាំក្តីសុខមកកាន់ពិភពលោកនេះក៏ប៉ុន្តែមកជុំអ្នកកសែត SNU គេរាយការណ៍ផ្ដេសផ្ដាស់ធ្វើឲ្យប្រពន្ធខ្ញុំកើតជំងឺបាក់ទឹកចិត្តចង់ឲ្យគ្រប់គ្នាជួយរកយុត្តិធម៌ឲ្យខ្ញុំតែគិតថាក្រុមហ៊ុនធំដល់ថ្នាក់នឹងមកធ្វើបាបប្រជាជនតូចតាចដូចជាពួកយើងអ្វីដែលពួកយើងសុំមិនពិបាកនោះទេពួកយើងសុំត្រឹមតែបកករងវិនហុយស៊ីនចេញមកសុំទៅពួកយើងដែលផ្ទាល់ហើយសងជំងឺចិត្តដល់ប្រពន្ធខ្ញុំឲ្យខ្ញុំនាំគេទៅរកពេទ្យបំពន់សម្រាប់ជាបាលធ្វើឲ្យគេមានក្តីសុខឡើងវិញ សុទ្ធតែអ្នកកសែតនាងចង់ល្បីមែនទេ គេជឿអ្នកស្រីលេងមកធ្វើជាខាការពារបើខ្ញុំមិនចេះគេកុំហៅថាខ្ញុំជាលុយយីន តួនាទីអ្នកកសែតគឺកត់ត្រានិងរាយការណ៍មិនមែនតែតតាំងសម្ដីលោកលីសម្ដែងលើមនុស្សម្នាក់ បងម៉ែន ត្រូវហើយដើមឡើយតម្រង់បរនាងពេលនេះខ្លាចជាបងម៉ែននាងថាអ្នកណាបញ្ជានៅពីក្រោយរឿងនេះត្រូវយកមកអាងដើម្បីដណ្ដើមអំណាចបើនាងចូលទៅពេលនេះមិនខុសពីជួយមនុស្សក្រុមនោះទេ មើលតាមបញ្ជីក្រុមហ៊ុនសាំង10លានមិនបានទេ1លាន2លានល្មមអាចទៅរួចស្មានថាជាយានអាចចាត់ការបាន មើលដឹងថាគេមិនបានចង់ជួយបងម៉ែនមែនអត់ត្រូវឲ្យបងម៉ែនខ្ញុំស៊ើបដឹងរឿងខ្លះៗ រឿងអី ខ្ញុំឲ្យផ្នែក IT ជួយឆែកទិន្នន័យរបស់លោកលីនៅក្នុងអ៊ីនធឺណិតជាបញ្ជីថ្មីទាំងអស់ថែមទាំងប្រើ VPN រកទីតាំងថ្មីមិនឃើញ ចម្លែកណាស់ អាចទៅរួចទេថាគេបំពេញលើអ្នកណាទើបត្រូវបើកបញ្ជីថ្មីទុកមូលបង្កាច់តែខ្ញុំថាអាចទៅរួចបំផុតគឺគេជាអ្នកបើកបញ្ជីខ្លួនឯងមូលបង្កាច់ខ្លួនឯងទាលុយសំណង នាងកាត់អីរឿងធំជានេះនេះមិនចាងក្រុមហ៊ុនសងលុយ មិនខុសទេលោកលីម្នាក់នឹងកូនកើតមកបានប្រហែលថ្ងៃគេនាំកូននឹងប្រពន្ធចេញមកសម្ដែងល្ខោនរឿងអីក្រុមហ៊ុនត្រូវសងលុយដល់មនុស្សបែបហ្នឹង មនុស្សប្រុសគឺអញ្ចឹងឯងទុកយើងជារបស់មានតម្លៃអត់តម្លៃពេលណាក៏បោះចោលនាងកុំជឿមនុស្សប្រុសពេក បងម៉ែនខ្ញុំមិនទាន់មានមិត្តប្រុស ខ្ញុំសំដៅលើចត ហើយ លោកលីនិងអ្នកស្រីលេចេតនាចាត់ការខ្ញុំចតនឹងឲ្យជាអ្នកបង្រៀនគេប្រមឲ្យក្រុមហ៊ុនសងលុយដើម្បីធ្វើបាបខ្ញុំប្រើប្រភេទនេះទុកចិត្តមិនបាន ជឿមិនបានស្រាប់ហើយបងម៉ែន នាងឆាប់ទៅស៊ើបមកថ្ងៃស្អែកពីអ្នកប្តីប្រពន្ធនឹងមកចរចានៅក្រុមហ៊ុនបើយើងមានផលតាំងច្រើនយើងនឹងឈ្នះ ចាបាន លោកលីអ្នកស្រីលីថាមិនខ្លះស៊ើបដល់ណាហើយ លោកលីជាមនុស្សគ្មានខួរក្បាលខ្ញុំផ្ញើរូប selfie ឲ្យគេគេគិតថាខ្ញុំស្រឡាញ់គេស្រួលចាត់ការណា ល្អខ្ញុំចូលចិត្តត្រង់គេលោភលន់បែបនេះធានាថាយើងមិនចាញ់ទេ ចុចបើរឿងមិនធ្ងន់ធ្ងរចុងក្រោយគឺត្រូវសង10លានមិនត្រឹមតែលំបាកដល់ក្រុមហ៊ុនទេពួកយើងក៏ចាប់ដែរ កុំល្ងងពេក10ណាទោះ10រូពីក៏មិនអោយដែរគ្រប់យ៉ាងនៅក្នុងដៃខ្ញុំការចរចាថ្ងៃស្អែកនេះត្រូវធ្វើឲ្យម៉ែនដោះមិនចេញហើយខ្ញុំនឹងដោះស្រាយឲ្យនិយាយពីរឿងសំណង Ivan នឹងបើកបៀសន្លឹកចុងក្រោយហើយក្រុមហ៊ុនយើងនឹងមិនសងសូម្បីតែមួយសេន ចាំម៉េចអូខេដែរទេ ត្រឹមរូបថតនេះក៏ធ្វើឲ្យលោកលីនិងអ្នកស្រីលីស្ដាប់យើងបាត់ទៅហើយ
ពេលនឹកឃើញរូបភាពប្រធានរងត្រូវគេធ្វើបាបប្រធានរងក្រែងថាចាត់ការបានណាបើខាងក្រុមហ៊ុនត្រូវសងលុយតើគិតយ៉ាងម៉េច លោកដូចជាចង់ឲ្យក្រុមហ៊ុនសងលុយគេដល់ហើយបើខ្ញុំដឹងថាមានមនុស្សប្រាស់ល្បិចខ្ញុំមិនឲ្យគេនៅទៀតទេខ្ញុំនិយាយត្រូវទេ ធ្វើឲ្យបានសិនទៅ ខ្ញុំអានខមមិនឃើញថាលោកទទួលសំណុកពាណិជ្ជកម្មរឿងអាក្រក់បែបហ្នឹងលោកប្រហែលមិនធ្វើទេចង់ឲ្យខ្ញុំដោះសារឲ្យទេ ខ្ញុំបរិសុទ្ធចិត្តអ្នកស្រីហ្វាំងមិនថាអីបានន័យថាគាត់ទុកចិត្តខ្ញុំមិនពិបាកយល់ទេ អូលោកលីត្រូវការភេសជ្ជៈទេអង្គុយជជែកគ្នាបែបនេះច្បាស់ជាមានវិធីចរចាហើយ មានពីរវិធីទី1សងលុយគឺ10លានហើយទី2ឲ្យអ្នកគ្រប់គ្រងទីនេះមកសុំទៅពួកយើងក្នុងកម្មវិធីព័ត៌មានមាសខ្ញុំនឹងធ្វើចិត្តល្អមិនប្តឹងក្រុមហ៊ុនទេ លោកលីតាមពិតទៅលើកនេះដោយសារតែប្រធានរងវិនហ៊ុយស៊ីនចាត់ការមិនបានល្អជាកំហុសគេតែគេមានមុខមាត់ឲ្យគេចេញមកសុំទោសមើលទៅមិនសមទេ យ៉ាងម៉េចហ្នឹងអ្នកគ្រប់គ្រងធ្វើខុសមិនចាំបាច់សុំទោសទេណែពលលោកទាំង3ក៏ជាប្រុសដែរពេលនេះអ្នកហុងកុងចោតខ្ញុំថាត្រូវគេពាក់ស្នែកហើយបែរជាពលលោកវិញតែគិតយ៉ាងម៉េច អង្គុយទៅសួស្តីលោកលីខ្ញុំធ្វើឯកសារប៉ាប៉ៅឲ្យហើយមើលទៅថាពេញចិត្តទេ ចេះដាក់ខ្លួនបែបហ្នឹងគឺល្អណាស់ ត្រូវសង10លានតែជាលោកដែលត្រូវសង និយាយអីហ្នឹងកុំលីងសើចខ្ញុំនិយាយឲ្យស្ដាប់ចុះខមមិនក្នុងអនឡាញមិនមែនចង់និយាយអ្វីក៏បាននោះទេគួរទទួលខុសត្រូវគ្រប់ពីសម្ដីដោយលោកលីមិនចេះប្រើ VPN ទើបជួបមនុស្សនៅក្នុងហាងអ៊ីនធឺណិតលោកឆោតពេកហើយ ខមមិនប្រមាថដែលលោកនិយាយលោកជាអ្នកសរសេរខ្លួនឯងទាំងអស់ម្ចាស់ហាងអ៊ីនធឺណិតចាំលោកបានមានផុសតាងលោកដោះសារមិនបានទេ រឿងកុំព្យូទ័រអាចបន្លំបានគ្រាន់តែប៉ុណ្ណឹងនាងជឿហើយមែនទេ អញ្ចឹងសូមនិយាយបន្តិចថាខ្ញុំសើបដឹងខ្លះមើលថាអ្នកណាកុហកពួកលោកអានលទ្ធផលមន្ទីរពេទ្យហើយដឹងថាដែលភ្នែកក្មេងខ្លាយជាពណ៌ខៀវមិនពាក់ព័ន្ធនឹងការបោកប្រាស់ព្រោះភ្នែកមានបញ្ហាត្រូវការលុយយុទ្ធវកាត់ទើបលោកលីយកសម្ដីភ្នែកពណ៌ខៀវស្អាតណាស់របស់លូជីនមកសម្ដែងសំលុយសំណងពីយើងហើយអ្នកស្រីលីក៏មិនអាចឯកភាពនឹងលោកធ្វើព្រោះចំពោះមនុស្សស្រីម្នាក់គេឈ្មោះសំខាន់ណាស់ខ្ញុំនិយាយត្រូវមែនទេអ្នកស្រីលីញ៉ាំទឹកសិនទៅខ្ញុំដឹងច្បាស់ណាស់វាមិនមែនកំហុសនាងលោកលីទុកចិត្តនាងណាស់សឹងតែមិនបាច់ពិនិត្យ DNA តែបើខ្ញុំជានាងវិញខ្ញុំនឹងឆាប់ចាត់ការរឿងនេះឲ្យបានឆាប់ចប់មុននឹងគេបដូរចិត្តនាងលេងកម្មវិធីរកគោមករហូតថែមទាំងជាជនបរទេសទៀត មិនពិតទេ កំព្រួយអីខ្ញុំមិនបានយកមកគម្រាមហើយក៏មិនយកមកបំផ្លាញទំនាក់ទំនងប្តីប្រពន្ធដែរយើងចូលទៅនិយាយខាងក្នុងល្អជាងមើលថានាងពេញចិត្តលក្ខខណ្ឌខ្ញុំទេ នាងកុំមកបដិទ្ធរឿងនាងនិយាយតែម្នាក់ឯងទេកុំមកចាំប្រកាន់ជើងខ្ញុំខលទៅតាមមេធាវីខ្ញុំសិន លោកលីចេតនាមូលបង្កាច់ក្រុមហ៊ុនយើង SNK New មានសិទ្ធិធ្វើចំណាត់ការតាមផ្លូវច្បាប់តែលោកសំណាងល្អមានអ្នកចេញមកជួយនិយាយលោកព្រោះនោះគឺលូយៀនអ្នកកសែតដែលសម្ភាសពួកលោកគេជួយធានអិនតាក់ទងជំនួយអ្នកនាងជាឈិននាយកមូលនិធិលិនស៊ីនរៀបចំជំនួយពិសេសរកលុយវាកាត់ផ្នែកឲ្យធានអិននិងអ្នកជំងឺដែលត្រូវការឲ្យតែឪពុកម្ដាយធានអិនចោះឈ្មោះជំនួយនឹងចាប់ផ្ដើមធ្វើការតែមានលក្ខខណ្ឌថាមិនរករឿងនេះទៀត មិនអាចទេខ្ញុំគ្មានផ្លូវសញ្ញេទេណែមិនចង់ធ្វើ បងសម្លាញ់ក្រែងយើងធ្វើដើម្បីធានអឿននេះបើមានលុយវះកាត់ឲ្យធានអឿនបានឲ្យចាប់ត្រឹមនេះចោះកុំបន្តរឿងនេះទៀតអីខ្ញុំមិនចង់ឲ្យរឿងនេះប៉ះពាល់ដល់ស្នេហាពួកយើងទេ លោកលីលោកធ្វើខុសបទល្មើសកុំព្យូទ័រមុនលោកគ្មានផ្លូវឈ្នះទេសញ្ញេទៅ ណ
ប្រសើរណាស់រឿងនេះចប់បានយ៉ាងល្អខ្ញុំនឹងឲ្យលេខាជូនពលលោកទៅវិញចុះ អរគុណ លីធានអឿនទារកឆ្នាំថ្មីដោយសារពណ៌កែភ្នែកខុសប្រក្រតីដល់ខ្លាចជាព័ត៌មានដែលមិនល្អធ្វើឲ្យគ្រួសារនេះត្រូវគេរំខានហើយវាយប្រហារខាងពេទ្យបានចេញមកអះអាងជាមួយ SNK New ហើយតាមពិតទៅលីធានអឿនមានជំងឺកែភ្នែកពណ៌ខុសប្រក្រតីដែលកម្រនឹងមានណាស់ តាមដានព័ត៌មានខាងដុកទ័រជាបន្ទាន់ក្រុមដុកទ័របានប្រើរូបភាព 3D ដែលមានទម្រង់ដូចជាមនុស្សពិតដើម្បីចូលមកវាកាត់ ពេលនេះខ្យល់អនឡាញដូរទៅហើយគូអាណិតទារកឆ្នាំថ្មីណាស់សំណាងដែល SNK លោកដែរជួយ SNK New មានក្រមសីលធម៌ណាស់ ផ្សាយមិនទាន់បាន2វិផងនាងខមមិនខ្លួនឯងតិចដឹងប្រើ VPN ដែរអត់ ខ្ញុំមិនដែលធ្វើរឿងបែបនេះទេមិនដែលលោកតែបំពេញលើគេកុំមកទម្លាក់លើខ្ញុំ ខ្ញុំបានថានាងទេខ្ញុំក៏ជាកំពូលអ្នកកសែតខ្ញុំច្បាស់ជាស៊ើបដឹង ទេតែមើលថាពេលនេះលៀងជាលិនកំពុងគិតពីអី គេល្ងងខ្លួនឯងគិតថាទីងខ្ញុំទៅធ្វើការបានលើកនេះខ្ញុំមានស្នាដៃយប់នេះសុំតបបានណា ឆាប់តែគេងចោល ពិតមែនទេ លើថាលោកលីទៅពិនិត្យ DNA ពិតមែនហ៊ានឲ្យជាកូនស្រីគេនឹងឯង សង្ឃឹមថាមិនប៉ះពាល់តំណែងតំណងប្តីប្រពន្ធសង្ឃភាពយុត្តិធម៌អអ្នកស្រីលីបាន តួធានអឿនជាកូនស្រីលោកលីមិនមែនមានន័យថាអ្នកស្រីលីមិនមានសហាយទោះកែបញ្ហារួចហើយក៏នៅមានបន្លាដោតទ្រូង ដោយលួយជានឹងណាទាំងណាមិនបានធ្វើខុសនៅតែតមិនបាន មកពីខ្ញុំធ្វើមិនបានល្អ តែជឿណាជួយយូលីនតិចទៅនឹងជួយជាមួយបងម៉ែនក៏បានហេហ្វីក៏បានសាមើលទៅ បានអ្នកគ្រូមិនជួយអង្វរខ្ញុំប្រហែលមិនបានទៅនៅផ្នែកសរសល់ទេប្រហែលត្រូវដេញចេញភ្លាម នៅផ្នែកសសរមានសតតែរឿងសម្រាប់អបប្រយោជន៍ចម្លងនោះចម្លងនេះគិតថាជាព័ត៌មានរួចក៏ផុសការងារសម្រាប់បែបនេះអត់ប្រយោជន៍ទេ ចាណាក៏ដោយអ្នកគ្រូខ្ញុំត្រូវសុំទោសដែលធ្វើឲ្យអ្នកគ្រូខកបំណង ខ្ញុំវិញទេដែលធ្វើឲ្យនាងខកបំណងនៅមកច្រើនឆ្នាំហើយបង្រៀនក្មេងថ្មីជាច្រើននាក់ក៏នៅតែអត់បានការជួយនាងមិនបានអសមត្ថភាពជាងចោចទៀត កុំនិយាយចឹងអីមិនថាខ្ញុំដូរទៅទីណាក៏ដោយខ្ញុំមិនភ្លេចអ្វីដែលអ្នកគ្រូបង្រៀនខ្ញុំទេ ពេលនាងទៅហើយឡើងមានកម្មវិធីពិសេសខ្ញុំប្រហែលទំនេរណាស់យើងពីរអ្នកកិច្ចការងារបានហើយលោកយានខ្ញុំឲ្យនាង
ជាអ្វីទេ បិចអាត់សំឡេង អ្នកគ្រូគួរសំពេចហើយខ្ញុំប្រើទូរស័ព្ទអាត់សំឡេងរហូតអ្នកគ្រូគួរតែសា នេះ ក់មើ ជា ល កំហុសអ្នកកសែតថ្មីគឺប្រើទូរស័ព្ទអាត់សំឡេងបើពេលកំពុងសម្ភាសមានគេខលចូលគិតយ៉ាងម៉េចម្យ៉ាងទៀតទូរស័ព្ទប្រើរកទិន្នន័យបានដូច្នេះអ្នកកសែតដែលមានជំនាញត្រូវតែមានបិចអាត់សំឡេង អញ្ចឹងឲ្យមក អេនេះលោកជាជាងថតយកប៊ិចអាត់សំឡេងទៅធ្វើអីចាស់ដណ្ដើមរបស់ដែលអ្នកគ្រូឲ្យខ្ញុំមីអរគុណ មិនដែរជាយិនមីរសជាតិនៅដូចមុនដែរអត់ ចេះសួរកើត រសជាតិដូចមុនល្អហើយ លុយទៅបងឡុង មិនចាំបាច់ទេខ្ញុំឲ្យញ៉ាំហ្វ្រីអស់មួយជីវិត ហ្វ្រីបែបនេះមិនបានទេមិនអញ្ចឹងខ្ញុំ មិនទេទៅចុះ សុំទទួលទូរស័ព្ទសិនហេហ្វីមានអីមែនទេ សម្រាប់ចិត្តបាននៅជាយិន ខ្ញុំគ្រាន់តែចង់ជួយលួយានប៉ុណ្ណោះសម្រាប់ថាត្រូវធ្វើអីខ្លះ នាឡិកាស្អាតណាស់ហាងចាស់ថែមទាំងក្លាសិកទៀតគួរឲ្យកិត្តិយស មិនស្មានថាអ្នកនាងវិនស្កលនីលការល្អបែបនេះមិត្តប្រុសនាងប្រហែលជាចូលចិត្តដែរហើយអង្គុយចុះមក ហេតុអីនិយាយបែបនេះមនុស្សស្រីដឹងរឿងនាឡិកាវាប្លែកណាស់ មិនមែនចឹងឡើយ ខ្ញុំនិយាយលេងខ្ញុំគ្មានមិត្តប្រុសមិនចេះចិត្តនាឡិកាដែរគ្រាន់តែត្រឹមមិនបានដែលប្រុសមួយក្រុមនិយាយរឿងដែលខ្ញុំមិនយល់ទើបខ្ញុំត្រូវចំណាយពេលស្វែងយល់ មើលនីលការនៅលើកដៃមនុស្សប្រុសអាចស្គាល់ពីចរិតគេបានបើអ្នកនាងពូកែសុំសានតិចទៅ បានតែ ចរិតខ្ញុំបែបណា លោករើសយកសេរីនេះបានន័យថាលោកមិនមែនអ្នកគ្រប់គ្រងដែលមិនធ្វើការយើងគួរតែអាចនិយាយគ្នាបានប៉ុន្មានឆ្នាំនេះថ្លៃចំណាយ PR លើថ្នាក់គ្រប់គ្រងកាន់ឡើងរហូតតែស្ថានីយ៍ព័ត៌មានកណ្ដាលបាយជាត្រូវកាត់ថវិការាល់ឆ្នាំ 5 ឆ្នាំមុនយើងចប់លេខ 2 អ្នកមានឥទ្ធិពលអាស៊ីខាងកើតឈៀងត្បូងឆ្នាំនេះធ្លាក់ដល់លេខ 4 បើធ្លាក់បន្តទៀតមកលើ 2 ថ្ងៃជាងក្រៅ Top 10 មិនខានខ្ញុំមើលការប្រជុំថវិកាលើកមុនមានតែលោកម្នាក់គត់ដែលលះបង់សិទ្ធ វាគ្មានន័យឡើយ បើមានលោកតែម្នាក់វាគ្មានន័យមែនតែបើយើងពីរនាក់រួមដៃគ្នាខ្ញុំថាគួរតែមានស្នាដៃពេលមុនក្រុមហ៊ុនជួបវិបត្តិខ្ញុំមិនចង់ណែនាំតែពេលនេះមេឃក្រោយភ្លៀងហើយជាឱកាសល្អសម្រាប់ចាប់ផ្ដើមថ្មី បានខ្ញុំសូមជួយទៅសិក្សាសិន ស្អាតដល់ហើយយ៉ាងម៉េចហ្នឹងនៅសុកស្រាប់តែឲ្យផ្កាអបអរអ្វីដែរទេ នាងជួយឃ្លាព័ត៌មានតាមអនឡាញឲ្យខ្ញុំអរគុណ អាយវ៉ែនអាមនុស្សក្បត់ខ្ញុំមិនគួរលងជឿវាទេថ្ងៃក្រោយខ្ញុំនឹងមើលឲ្យដឹងថានរណាជួយខ្ញុំប្រកបក្រៅពីនាងខ្ញុំមិនទុកចិត្តនរណាទាំងអស់អញ្ចឹងចុះនាងចាប់មកសន្លឹកមកចាប់បានទីណាយើងនឹងទៅទីនោះ ចាប់បានទីណាក៏លោកមិនទំនេរទៅជាមួយខ្ញុំដែរ ថ្ងៃសម្រាប់ខែក្រោយមកអាទិត្យគ្រប់ទេ គឺស្វីអញ្ចឹងសុំច្បាប់ក្រុមហ៊ុនឲ្យហើយទៅ សង្ឃឹមថាមានថ្ងៃមួយដែលយើងបាច់នៅដោយលួចលាក់ ហៀវីនេះរបស់ហៀ អូដាក់នឹងចុះខ្ញុំបានអានគម្រោងហើយទើបតែបានដឹងថាឡើងប្រាក់ខែឲ្យលេខាខ្ពស់មែនទែន ឆ្នាំនេះកាត់ថវិកាហើយតាំងពីឆ្នាំក្រោយមានស្ថានភាពចាំគិតទៀតឲ្យថវិកាអ្នកកសែតជួយមុខកើនឡើង
រួមទាំងជើងថតផងដែរបែបនេះមានចំណាយជួយឲ្យមុខមាត់ក្រុមហ៊ុនប្រសើរឡើង គម្រោងនេះទៅតែចាប់ផ្ដើមមានច្រើនយ៉ាងដែលត្រូវធ្វើសាកសួរគ្រប់គ្នាប៉ុន្តែថ្ងៃនេះមានហេតុការណ៍បន្ទាន់ដែលពួកយើងត្រូវចាត់ការចាំឲ្យមកគ្រប់សិនសឹមនិយាយល្អទេ សុំទោសផងតែជួបភ្ញៀវបានចាំមកយឺន ក្រែងថាមានរឿងបន្ទាន់ណាពេលនេះមកគ្រប់គ្នាហើយឆាប់និយាយទៅ ថ្ងៃនេះខ្ញុំបានទទួលអ៊ីមែលគ្មានឈ្មោះប្រាប់ថាអ្នកនិយាយព័ត៌មានឈ្មោះអក្សរកាត់ជីបំពេញផ្លូវភេទគេជួនជាខ្ញុំទៅជួបហេតុការណ៍បែបនេះលើកដំបូងតែមិនដឹងថាគួរចាត់ការបែបម៉េចសូមច្បល់ពីគ្រប់គ្នាផងមិនចឹងទេចោះចាប់ផ្ដើមនិយាយមុន បានន័យថាម៉េច ការងារខ្ញុំត្រូវជួបជាមួយអ្នកនិយាយព័ត៌មានជាប្រចាំខ្ញុំតែងបានទទួលសារដែលគេផ្ញើមកឲ្យញឹកញយខ្លឹមសារអាក្រក់ណាស់តែដោយសារតែការងារទៅខ្ញុំបដិសេធមិនបានចាំបាច់ត្រូវព្រមទៅជួបគេជាការផ្ទាល់ខ្លួន មិនបាច់អានទេខ្ញុំក៏ចេះអានយ៉ាងម៉េចគ្មានរូបគ្មានឈ្មោះចង់ចោទប្រកាន់ខ្ញុំហ៎ ខ្ញុំមិនទាន់ប្រាប់ទេថាជាលោកអ្នកនិយាយព័ត៌មានជីអាចជាជីហ្គលក៏ថាបានតែនឹកមិនឃើញពិតមែនថាអ្នកនិយាយព័ត៌មានម្នាក់ណាឈ្មោះចាប់ផ្ដើមដោយជីតែមានច្បល់អ្វីទេតាមពិតមិនមែនត្រឹមខ្ញុំគ្រប់គ្នានៅទីនេះបានទទួលអ៊ីមែលទាំងអស់លើកលែងតែ2នាក់ហេតុអីពួកគេមិនបានទទួលខ្ញុំមិនច្បាស់ទេប្រហែលភ្លេចផ្ញើទេដឹងឬប្រហែលជាជាប់រឿងអ្វីម្យ៉ាង មិនបាច់បត់បានទេនាងថាជាខ្ញុំអូខេជួយយកផតាំងឲ្យ10000បន្តិចបើគ្មានទេទុកថាជាការចោទប្រកាន់ឬបរិហាគេខ្ញុំមានសិទ្ធិដំណើរការតាមផ្លូវច្បាប់ ខ្ញុំជាអ្នកនិយាយដល់ខ្លួនឯងនេះរូបថតដូចដល់ថ្នាក់នឹងមើលឲ្យច្បាស់ឃើញតែពីក្រោយថាអ្នកណាក៏បានដែរពិតមែនតែអ្នកនៅក្នុងរូបថតស្តៀងគ្នានឹងចចតែយើងជាអ្នកកាសែតគ្រប់យ៉ាងបើគ្មានភស្តុតាងត្រឹមត្រូវគ្រាន់តែជាការសន្និដ្ឋានតែប៉ុណ្ណោះ បើចិនរងគ្រោះផ្ញើមកបានន័យថាចង់ឲ្យអ្នកគ្រប់គ្រងអាណិតបើយើងគិតតែយឺតយ៉ាវមិនឆាប់ដោះស្រាយចុងក្រោយអាចប៉ះពាល់ដល់ទំនុកចិត្តរបស់ក្រុមហ៊ុនទើបយើងចាំបាច់ត្រូវឆាប់ត្រួតពិនិត្យថាអ្នកណាជាអ្នកនិយាយព័ត៌មានជីបើជារឿងពិតយើងត្រូវសងភាពយុត្តិធម៌ដល់ចិនរងគ្រោះម្នាក់នេះតែបើមិនមែនការពិតខ្ញុំគិតថាគួរសងភាពបរិសុទ្ធឲ្យអ្នកនិយាយព័ត៌មានជីវិញតែត្រូវទេ ចង់និយាយក៏និយាយកុំមើលមុខខ្ញុំមិនដឹងថាក្នុងរូបជាណានាច្បាស់ណាស់ថាលួចថតស្រីក្នុងរូបជាជនរងគ្រោះឬអ្នកមូលបង្កាច់ក៏មិនទាន់មានណានាដឹងបានខ្ញុំក៏ឯកភាពនឹងការស៊ើបដែរកុំឲ្យអ្នកមានចេតនាអាក្រក់ឆក់ឱកាសសៀផុសរឿងទាំងអស់នេះ បើចង់ស៊ើបត្រូវតែឲ្យអ្នកកណ្ដាលមកស៊ើបព្រោះខ្ញុំមិនចង់ឲ្យមានហេតុការណ៍រឿងអយុត្តិធម៌កើតឡើងធ្វើឲ្យប៉ះពាល់ក្នុងការត្រួតពិនិត្យត្រូវដែរទេបើយកល្អគួរតែឲ្យអ្នកមិនពាក់ព័ន្ធនឹងផលប្រយោជន៍ត្រូវដែរទេ ខ្ញុំជាស្រាប់ជាមួយហេហ្វីបើកលឹកស្រីប្តឹងថាត្រូវគេបំពេញក៏គួរជាអ្នកគ្រប់គ្រងស្រីជាអ្នកត្រួតពិនិត្យទៅកណ្ដាលហើយស័ក្តិសមជាងត្រូវទេ ខ្ញុំជំទាស់គ្រប់គ្នាក៏ឃើញមិនបងម៉ែនខាងខ្ញុំមិនលែងគេមើលមកខ្ញុំដោយគំនិតក៏ខ្វក់បើឲ្យគេត្រួតពិនិត្យរឿងនេះធ្វើមិននឹងមានយុត្តិធម៌ទៅ អញ្ចឹងលោកនិយាយទៅមានអ្នកគ្រប់គ្រងស្រីម្នាក់ណាទៀតបើខ្ពស់ជាងនេះមានតែអ្នកស្រីហ្វាំងហើយ អ្នកនឹងជួយត្រួតពិនិត្យយ៉ាងម៉េចដែរ ជាដំបូងខ្ញុំនឹងហៅជួបបុគ្គលិកស្រីទាំងអស់បើមានអ្នកចេញមុខមកចង្អុលមុខអ្នកនិយាយព័ត៌មានជីខ្ញុំនឹងប្តឹងភ្លាមៗឲ្យប៉ូលីសចាត់ការ សូមឲ្យបុគ្គលិកស្រីគ្រប់ផ្នែកសហការជួយបកករងត្រួតពិនិត្យដោយមិនប៉ះពាល់ដល់ការងារត្រួតពិនិត្យអី ជារឿងដែលចចទទួលសំណូកឬអត់ បុគ្គលិកស្រីប៉ុណ្ណោះលើកនេះមិនធម្មតាទេ អូនៅជុំគ្នាល្អណាស់ខ្ញុំមានរឿងចាំប្រកាសដោយសារតែយើងដោះស្រាយរឿងក្តីរបស់ទារកឆ្នាំថ្មីបានហើយដូច្នេះប៊ូណឹសគ្រប់គ្នានឹងទទួលបានមុនចូលឆ្នាំថ្មីនេះហើយណា
អញ្ចឹងហើយនឹងបានយកទៅអបអរ អូ នៅមានរឿងមួយទៀតនោះគឺកម្មវិធីរបស់ចាងជាយានរៀបចំថវិកាឲ្យហើយតែមានបញ្ហាមួយរឿងធនធានមនុស្សចាងជាយានមិនណែតិចមកមុននេះខ្ញុំបាននិយាយរួចហើយឲ្យគេបើកកម្មវិធីថ្មីប៉ុន្តែមានលក្ខខណ្ឌនោះគឺតើអ្នកណាសុខចិត្តជួយការងារគេដោយមិនប៉ះពាល់នឹងការងារធ្វើប្រចាំថ្ងៃរបស់ខ្លួនឯង បើមានអ្នកណាចង់ធ្វើកម្មវិធីដែលគ្មានសម្ពាធមិនបាច់ត្រូវអ្នកធំគ្រប់គ្រងអាចមកចុះឈ្មោះបាន ចាយានណាមិនតើមានជើងថតទេមែនទេចាំខ្ញុំជួយ បាន ចាយានខ្ញុំជួយខ្ញុំក៏ជួយដែរ ខ្ញុំម្នាក់ដែរខ្ញុំថា ថាយ៉ាងម៉េច ខ្ញុំចង់សួរថានេះជាអ្វី កំប្រួយអីគ្រាន់តែចង់និយាយរឿងទូទៅចាំប្រាប់ពេលវេលាឲ្យដឹង មែនហើយចាំឲ្យនាយករងហៅចុះមានបញ្ហាទេអូខេតាមនេះចុះបងបាយជួ ប្រែអានទិញបាយហើយនៅ ទិញមកឲ្យបងមែន តើញ៉ាំបាយ Katy វ៉ាងវៃប្រជុំ ផឹកកាហ្វេបន្ធូរអារម្មណ៍បន្តិចទៅកុំឲ្យស្រីម្នាក់នោះបានចិន មិនសូវឃើញ Katy យកកាហ្វេមកទេឃើញតែវ៉ាញ់ក្រហម ខ្ញុំគិតថាទូរស័ព្ទឲ្យបានច្បាស់សិនសម្រាប់ថាជាមួយលោកណែ គ្មានទេតែមានជាមួយមិត្តរួមការងារប្រុសយប់មិញទៅអង្គេងជាមួយ Hefi ហើយបងចុយរឿងនេះមិនមែនលេងៗទេណា មិនជឿខ្ញុំហ៎ ខ្ញុំជឿគ្មានប្រយោជន៍ទេពេលនេះពួកយើងគឺត្រូវជួយកែបញ្ហាលោកសិនមិត្តរួមការងារស្រីៗទាំងអស់ មនុ នេះ ស្សស្រីមានច្រើនណាស់ខ្ញុំល្មមដល់ម្លឹងហ៎មិនបានធ្វើគឺមិនបានធ្វើមានអីត្រូវខ្លាច រឿងនេះខ្ញុំជឿទូទាំងក្រុមហ៊ុនខ្ញុំរៀងស្អាតជាងគេលោកមិនដែលរវល់នឹងខ្ញុំផងតើលោកទៅខ្វល់នឹងស្រីផ្សេងយ៉ាងម៉េចបាន រឿងនេះពាក់ព័ន្ធជាមួយអ្នកផ្សេងមិនបានខ្ញុំបានន័យថាបើមិនទទួល ច្បាស់ណាស់វិនហ៊ុយស៊ីនចង់ធ្វើស៊ីរករឿងធ្វើបាបខ្ញុំ មូរិចានេះគឺមានរឿងសយរឿងស្រីសម្ដៅលើលោកតែម្នាក់ជាធ្វើដៃគេទៅដឹង បើអញ្ចឹងអ្នកសុទ្ធបាល់នឹងអាញាកណ្ដាលគឺជាគេចាញ់គ្រប់ផ្លូវ ខ្ញុំថាគេធ្វើមិនបានសម្រេចទេទាល់តែមានបុគ្គលិកស្រីមកចង្អុលមុខលោក ខ្លាចតែត្រៀមគ្នានិយាយបំផ្លើសដល់ពេលនោះទោះគ្មានក៏ខ្លាចជាមាន ធ្វើយ៉ាងម៉េចទៅសុកក៏មានអ៊ីមែលប្តឹងលោកខ្ញុំឃើញរូបយើងនៅយប់នោះដែរបើបងម៉ែនសង្ស័យខ្ញុំគិតធ្វើយ៉ាងម៉េច កុំព្រួយអីក្នុងរូបឃើញច្បាស់ណាស់ថាជាខ្ញុំតែមើលមិនដឹងថាជានាងដែលសំខាន់នោះគឺរូបថតមកពីណានរណាជាអ្នកថត មិនគួរទេយើងចេញចូលប្រយ័ត្នខ្លួនណាស់ហើយបំបែកគ្នាហើយក៏មិនដែលដើរបណ្ដាគ្នាដែរ នរណាចង់ធ្វើបាបខ្ញុំស៊ីវៃឬក៏ជាម៉ែន នៃរបស់លោកគឺបងម៉ែនជាអ្នកផ្ញើអ៊ីមែលខ្លួនឯង ជួយឃ្លាំមើលឲ្យផងបើមានផុសតាំងបញ្ជាក់ថាគេចោទប្រកាន់ខ្ញុំអ្នកស្រីហ្វាំងក៏ជួយគេមិនបានម្យ៉ាងទៀតត្រង់ចន្ទើនេះយើងមកជួបគ្នាឡើងបានហើយ Hefi ប្រជុំនឹងគ្នាគាត់ហើយក្រុមហ៊ុនមានចំណុចខ្សោយច្រើនណាស់ក្រៅពីរឿងស្រីញីទើបធ្វើឲ្យមានមតិដាក់កាមេរ៉ាបន្ថែមច្រើនទៀតខ្ញុំមិនដឹងថាគេដាក់ថ្ងៃណាសម្រាប់ថាប្រយ័ត្នខ្លួនឲ្យល្អ ហើយយើងតាក់ទងគ្នាយ៉ាងម៉េចទៅ បងប៉ាកែមែនស្ប៉ាហ្គីទីបង្កងនេះឆ្ងាញ់ជាងគេនៅហុងកុងក៏កំងបាន ហើយសួស្ដីពួកយើងទើបតែបើកសម្ពុតខុនដូថ្មីតម្លៃមិនថ្លៃនោះទេគូសមហើយស័ក្តិសមនឹងគូស្នេហ៍ថ្មី អូមិនអីទេចាំថ្ងៃក្រោយចុះ ខ្ញុំសូមណែនាំសិនពួកយើងគឺមានម៉ូតពីរបន្ទប់គេងដែរហើយត្រៀមទុកធ្វើជាបន្ទប់កូនក៏បានដែរណា ពិតមែនណា មែនហើយ អូសុំទូផងពួកយើងរវល់ចាំថ្ងៃក្រោយចុះ បើកទំនេរជួយមកណា អូនកាត់អីគេបំពេញអីលើអូន ម្ចាស់អាគារ ម្ចាស់អាគារធំជាងគេនៅហុងកុងទាស់គ្នាជាមួយអូន វ៉ាវអាគារហៃសូយ៉ាងនេះទោះស្លាប់ក៏ខ្ញុំមិននៅដែរ ហើយអូនចង់ទៅណាដែរ គំនិតខ្ញុំស្រួលណាស់
ខ្ញុំមិនត្រូវការកន្លែងលូឆាយទេឲ្យតែមានបន្ទប់ល្អរៀបចំមានរបៀបជាកន្លែងអាចរស់នៅបានស្រួលពេលជួបអ្នកចិត្តខាងក៏អាចជជែកគ្នាមិនមែនបាត់ទ្វារដាក់គ្នាដោយមិនដឹងថាអ្នកណាឈ្មោះអីទេខ្ញុំចង់បានផ្ទះតែមិនមែនកន្លែងគេងសម្រាប់ក្រោយចប់ការងារទេ ជាយិននាំបងមកទីនេះធ្វើអីក្រែងយើងចង់ទៅមើលផ្ទះ គឺមើលផ្ទះនឹងហើយដឹងទេហេតុអីខ្ញុំចូលចិត្តមកទីនេះរាល់លើកដែលខ្ញុំមិនសប្បាយចិត្តមានអារម្មណ៍រាថយមើលចេញទៅក៏មានអារម្មណ៍ថាគ្រប់បញ្ហាមានដំណោះស្រាយបងឃើញត្រង់នោះទេមានអគារចាស់ចាស់ជុំវិញសង់ជាអគារថ្មីតែវានៅតែអាចឈរបាននៅរឹងមាំមានកម្លាំងចិត្តដែរទេរំភើបណាស់មែនទេហេនៅមានទៀតត្រង់នោះអូនទៅតែដឹងថា លើកនេះខ្ញុំមានតួនាទីសួរសេវីកត់ត្រាបើអូខេក៏ចាប់ផ្ដើម អូខេ នាងជាអ្វីនឹងចច ចាវាយនឹងកូនចៅដូចអ្នកនាងនឹងសៀវី ចចបំពេញផ្លូវភេទនាងដែរទេ អត់ទេធម្មតាខ្ញុំមិនដែលបាននិយាយជាមួយគាត់ ធម្មតាយើងលេងសើចជាមួយគ្នាខ្លះអ្នកនាងក៏ដឹងថាចចចូលចិត្តនិយាយលេងដែរ ចចគាត់ចូលចិត្តលេងច្រើនចូលចិត្តលោកខ្ញុំ ទំនាក់ទំនងក្រុមយើងល្អតែស្មើគ្នាខ្លះក៏មានដែរ សង្ស័យខ្ញុំស្លៀកសម្ពុតខ្លីពេកគាត់តែងរំលឹកឲ្យខ្ញុំប្រុងប្រយ័ត្នចង់សួរអីសូមឲ្យសួរតាមការពិនមិនមែនបន្លប់ឲ្យគេតបសំណួរតាមចេតនានាងបើក៏រងសួរបែបនេះមិនសូវល្អទេដឹង ខ្ញុំគ្រាន់តែចង់ដឹងចរិតមិនចាំបាច់ភ្ញាក់ផ្អើលទេ ខ្ញុំចាប់អារម្មណ៍បកករងច្រើនជាងមានចេតនាចង់ជួយជនរងគ្រោះឬក៏អាត្មានិយមចង់ធ្វើបាបជនសង្ស័យ តែបងខ្ញុំគ្រាន់តែមានអារម្មណ៍បារម្ភតែពេលឃើញរកពាននាងខ្ញុំចាប់ផ្ដើមសង្ស័យហើយនាងជាអ្វីនឹងគេបានចង់ការពារគេ ទី1ខ្ញុំមិនបានត្រូវបំពេញទី2ខ្ញុំអ្នករាយការណ៍ព័ត៌មានមិនមែនអ្នកប្រឌិតព័ត៌មានសូមឲ្យបកករងស៊ើបដឹងការពិតឆាប់ឆាប់កុំប៉ះពាល់ដល់ការងារ SNK កំពុងគិតពីអី យប់មិញគេងមិនសូវលក់ទៅមានអារម្មណ៍ហន់បងម៉ែណាអ៊ីមែលនឹងបងជាអ្នកផ្ញើខ្លួនឯងមែនទេ ខ្ញុំមិនទំនេរម្លឹងទេផ្ញើមកវេននាងហើយ ខ្ញុំដែរហ៎ ត្រូវសួរបុគ្គលិកស្រីទាំងអស់ហើយនាងជាស្រីមែនលឺឡើង ចា៎ នាងជាមួយចោជាអ្វីនឹងគ្នា អាឡូ កូនស្រី មានការអី អូនទេគេខានមកផ្ទះច្រើនថ្ងៃហើយណា ប្រហែលស្គាល់មនុស្សប្រុសមិនល្អតែដេកផ្ទះគេទៅដឹង សេវី កូនស្គាល់មនុស្សច្រើនជួយសួរអញតិចទៅ ចាំមិនហើយតែរួយឬអត់ព្រឹកមិញមិនបានលេបថ្នាំទេអី សង្ស័យតែអាហារពេលព្រឹកក៏ខ្វះ និយាយជាមួយអ្នកណា ម៉ាក់ខ្ញុំ ការរឿងជាមួយប្អូនស្រីនាងអី កុំបារម្ភអីអស់លុយគេនឹងមកវិញដោយខ្លួនឯង គេនៅក្មេងគ្មានខួរក្បាលវាអញ្ចឹងឯងអាចផ្លត់ស្និទ្ធបានដូចនឹងម្នាក់នេះត្រូវចាច់បង្វិលឡើងវិលក្បង
តើបមានខមមិនអាក្រក់ចេញមក ទូរស័ព្ទមួយគ្រឿងទៀតកុំឲ្យគេចាប់បានទៅបានហើយកុំខ្លាចអីតាក់ទងបែបលួចលាក់ទើបសប្បាយ លើក្រោយតាក់ទងគ្នាយ៉ាងម៉េច មិនអាចលើកទោសឲ្យទាំងវើលោកជីក្នុងការបំពេញបុគ្គលិកស្រីបានអ្នកថមមិនមើលខុសត្រូវខ្ញុំនឹងផ្ញើទិន្នន័យទៅក្រុមហ៊ុនកាសាតផ្សេងរំលឹកជាលើកចុងក្រោយ 24 ម៉ោងទៀតចាំមើលព័ត៌មានឲ្យច្បាស់ស្រីនេះត្រូវការអ្វីឲ្យប្រកាស បងម៉ែនខ្ញុំសុំច្បាប់កន្លះថ្ងៃ អូខេបានសម្រាប់ឲ្យច្រើនកុំភ្លេចលេបថ្នាំផង Feel the earth on the hill. I couldn't make it clear. I'm so confused. I